ែឆុំធ្វើអីគេមែនបងអូធ្វើអីក៏ឆាយដែរនិយាយរួមសាច់ដូចឆាយជាងឆ្កាយហ្នឹងបានធ្វើអីគេអូគេបដែតនោះគេអត់គេកាត់លុកអីគេតែតែមកអត់ណាយកកាត់លុកអីហ្នឹងឆាយមកខ្លួនឯងមែនបងមិនឆាយគេដាក់មកគេបដែតមកI'm kidding.